បាទសូមជម្រាបសួរបាទបងប្អូនទាំងអស់គ្នាបាទនៅក្នុងថ្ងៃនេះខ្ញុំចូលមកធ្វើការបង្ហាញបាទនៅលទ្ធផលតម្រុយបន្តទៀតហើយអឺសម្រាប់លទ្ធផល ABCD នៅក្នុងថ្ងៃនេះខ្ញុំឲ្យ89បាទ13ហើយនិង82បាទ ABCD បងប្អូនហើយយើងផ្ទៀងផ្ទាត់លទ្ធផលរួចចាំដាក់ផ្លាស់ប្ដូរលទ្ធផលនៅតាមក្រោយបាទអញ្ចឹងអឺ89 13ហើយនិង82ប៉ុស A គឺចេញ28វាត្រឡប់82មកបាទហើយប៉ុស B 08អត់មានទេប៉ុស C 65ក៏អត់មានដែរប៉ុស D បាទ05ក៏អត់មានដែរបាទទាក់ទងទៅនឹងហូបាទចេញ17ហើយខ្ញុំឲ្យ99 92និង9គត់បាទហើយសម្រាប់ម៉ោង6បាទ30នាទីបាទម៉ោង6:30នាទីខ្ញុំឲ្យដូចជា44បាទ77វាចេញ48បាទហើយខ្ទង់ចិត្តអត់មានទេបាទអឺឥឡូវនៅក្នុងថ្ងៃនេះខ្ញុំចូលមកធ្វើការផ្លាស់ប្ដូរបន្តទៀតហើយជាដំបូងនេះគឺខ្ញុំសូមធ្វើការផ្លាស់ប្ដូរថ្ងៃខែបាទនៅក្នុងថ្ងៃស្អែកនេះគឺជាថ្ងៃទី28បាទតម្រុយនេះគឺបន្តមកថ្ងៃទី28បាទអញ្ចឹងអឺជាដំបូងគឺខ្ញុំសូមធ្វើការផ្លាស់ប្ដូរបាទសម្រាប់ A B C D មុនបាទអឺតើតើទៅនឹង A B C D បាទនៅក្នុងថ្ងៃនេះអឺខ្ញុំមានចំនួន3បាទដែលខ្ញុំធ្វើការដកស្រង់អឺគណនាទៅលើលទ្ធផលដែលផ្អែកទៅលើលទ្ធផលថ្មីទី1បាទគឺមាន51ទី2បាទគឺមាន14ហើយនិងទី3គឺ03បាទចឹងនេះគឺជាលទ្ធផលសម្រាប់ ABCD បាទម៉ោង4:30នាទីសម្រាប់អឺលទ្ធផលនោះតម្រុយបាទគឺ51 14និង03បាទហើយបន្តមកទៀតគឺហូបាទបហូយើងបាទម៉ោង4:30នាទីបាទទី1នោះគឺអឺខ្ញុំមាន8គត់ទី2បាទគឺ78ទី3បាទគឺ07បាទចឹងនេះគឺជាលទ្ធផលសម្រាប់ហូតម្រុយឆ្នោតសម្រាប់ហូណាម៉ោង4:30ណា8គត់78និង07បាទបាទសម្រាប់បងប្អូនដែលចូលចិត្តនៅក្នុងវីដេអូមួយនេះហើយអត់ទាន់បានចុចជាវចឹងទេសូមបងប្អូនទាំងអស់គ្នាចុចជាវបាទម្នាក់មួយផងហើយបើសិនជាបងប្អូនចូលចិត្តកុំភ្លេចជួយចុច like បាទម្នាក់មួយដើម្បីទទួលបាននៅវីដេអូបាទបន្តទៀតឥឡូវយើងក៏លេខមកបាទលទ្ធផលនៃតម្រុយម៉ោង6:30នាទីបាទអញ្ចឹងតម្រុយនេះគឺផ្អែកទៅលើលទ្ធផលថ្មីបាទដែលខ្ញុំតែងតែធ្វើការបង្ហាញបាទជូនដល់បងប្អូនទាំងអស់គ្នាបាទចឹងលទ្ធផលម៉ោង6បាទ30នាទីបាទទី1នោះគឺខ្ញុំមាន30បាទ38ហើយទី2គឺមាន84បាទ84ហើយថ្ងៃនេះវាចេញ48ក៏ប៉ុន្តែវាជាការគណនាដែលបែរទៅលើលទ្ធផលដែលបានចេញហើយណាហើយយើងគណនាវាសារឡើងវិញបាទចឹងទេបាទសម្រាប់បងប្អូនដែលចូលចិត្តនៅក្នុងវីដេអូមួយនេះហើយអត់ទាន់បានចុចជាវដើម្បីតាមដានជាបន្តបន្ទាប់សូមបងប្អូនទាំងអស់គ្នាចុចជាវបាទម្នាក់មួយផងហើយអឺសម្រាប់បងប្អូនជួយចិត្តបាទកុំភ្លេចជួយចុច like បាទចុច share បាទម្នាក់មួយសូមអរគុណសម្រាប់ការតាមដានហើយសូមជូនពរបងប្អូនទាំងអស់គ្នាបាទជួបតែសំណាងល្អនិងសុខភាពល្អបាទសូមអរគុណនិងសូមគោរពលា។